មិននឹកស្មានសោះព្រោះតែសម្បកក្រូចឆ្មាអាចព្យាបាលការឈឺសន្លាក់ឆ្អឹងនិងឈឺបាត់ជើងយ៉ាងស័ក្តិសិទ្ធិបច្ចុប្បន្ននេះការបរិភោគអាហារមានសារធាតុគីមីមានការកើនឡើងជាលំដាប់ដែលធ្វើឲ្យមានការប៉ះពាល់ជាខ្លាំងដល់សុខភាពមិនថាក្មេងឬក៏មនុស្សចាស់សុទ្ធសឹងតែទទួលហានិភ័យខ្ពស់ក៏ដូចជាសប្តាហ៍ថ្ងៃនេះមានជំងឺផ្លែផ្លែជាច្រើនបានកើតឡើងមនុស្សមួយចំនួនមិនទាន់ចាស់ផងចាប់ផ្ដើមរលាកសន្លាក់ដៃជើងរួចបាត់ទៅហើយវាមានផលប៉ះពាល់ទៅលើគុណសម្បត្តិនៃជីវិតប្រចាំថ្ងៃដូចជាការធ្វើចលនាមានការលំបាកខ្លាំងមិនស្រណុកក្នុងចិត្តដោយសារអារម្មណ៍រលាកនិងកកិតមួយថ្មីនេះដោយសារតែមានការសាកល្បងអនុវត្តផ្ទាល់ពីបងប្អូនមួយចំនួនទទួលបានប្រសិទ្ធភាពខ្ពស់បានចែករំលែកឲ្យដឹងពីការព្យាបាលជំងឺសន្លាក់ឆ្អឹងនិងឈឺបាត់ជើងប្រើរូបមន្តធម្មជាតិធៀបផ្សំក្រូចឆ្មា3ផ្លែប្រេងអូលីវវិធីធ្វើចិតសំបកក្រូចយកផ្នែកខាងក្នុងចេញរួចចិតជាចំណិតស្ដើងស្ដើងដាក់ចូលក្នុងក្រឡកែវមួយចាក់ប្រេងអូលីវចូលលិចសំបកក្រូចឆ្មានោះរួចបិទគម្របរយៈពេល2អាទិត្យវិធីប្រើយកទឹកប្រេងរបស់វាមកលាបរឹតម៉ាស្សា15នាទីកន្លែងដែលឈឺហើយទុករយៈពេល2ម៉ោងទើបសម្អាតចេញយកកាក់របស់វាមកបិទរួចយកស្បែករុំត្រង់បាតជើងឬកន្លែងឈឺទុកមួយយប់រួចយកវាចេញនិងលាងសម្អាតធ្វើបែបនេះរយៈពេល2ទៅ3ថ្ងៃនឹងទទួលបានផលធូរស្បើយវិធីសាស្ត្រខាងលើគ្រាន់តែជាកន្លឹះមួយចំនួនដើម្បីជំនួយដល់សុខភាពយើងបន្ថែមតែប៉ុណ្ណោះប៉ុន្តែជំហានដំបូងដ៏ល្អយើងក៏បីត្រូវតែផ្លាស់ប្ដូររបបអាហារប្រចាំថ្ងៃដោយជ្រើសរើសយកការទទួលទានអាហារណាដែលមានសារធាតុបំពុលដល់ឆ្អឹងបរិភោគបន្លែផ្លែឈើឲ្យបានច្រើនដើម្បីកាត់បន្ថយការឈឺសន្លាក់ឆ្អឹង